បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអ្នកគ្នាសាច់ជាថ្មីម្ដងទៀតថាថ្ងៃនេះខ្ញុំនឹងសូមបញ្ចេញនៅຂະຫນາດព្រះមួយទៀតប៉ុន្តែຂະຫນາດនេះគឺដូចតែຂະຫນາດមុនៗដែរប៉ុន្តែវាផ្ដោតសំខាន់ទៅលើຂະຫນາດចំហៀងខ្ញុំចង់ប្រាប់បងប្អូនអំពីຂະຫນາດចំហៀងបន្តិចណានេះជាຂະຫນາດមើលយើងមើលពីមុខជាងຂະຫນາດមើលយើងមើលពីមុខហើយខ្ញុំទៅធ្លាប់ធ្វើវីដេអូនេះម្ដងរួចហើយដែរណាហើយពីមុននោះវាលំអិតជាងនេះណាសូមលើកសារថ្មីម្ដងទៀតគឺຂະຫນາດព្រះគឺមាន4ຂະຫນາດតម្រង់អង្គុយគឺយើងវាស់ពីជង្គង់ពីជង្គង់មួយខាងទៅមួយខាងស្មើនឹងពីបលាំងឡើងទៅជើងសក់ខាងលើហើយក្នុងតម្រង់ពីជង្គង់ទៅជង្គង់ពីមួយចំហៀងទៅមួយចំហៀងនេះគឺយើងបែងចែកជា4ຂະຫນາດណាគឺ1 2ដល់ពីហ្នឹងមើល1 2ដូចគ្នាដែរមកខាង2ຂະຫນາດមកខាង2ຂະຫນາດហើយយើងវក់បោគ្នាមកបាន4ຂະຫນາດហើយយើងវក់ពីនេះឡើងមកជើងសក់ខាងលើហ្នឹងគឺបាន4ຂະຫນາດដូចគ្នាគឺ1 2 3 4បាននេះដូចលេខខ្ញុំបងអញ្ចឹងអាកន្លែងបលាំងនេះគឺចំណុច0ចំណុច0អានេះຂະຫນາດទី1ຂະຫນາດទី2ຂະຫນາດទី3និងຂະຫນາດទី4ណាដល់ពីអញ្ចឹងទៅយើងបែងចែកទៅគឺត្រូវណាហើយស្មាដៃខាងយើងនៅពេលដែលយើងទម្លាក់មកដើម្បីរៀងមានកែងដៃខាងក្រោមរីណាយើងក៏ត្រូវបែងចែកមួយຂະຫນາດនេះបាន3ដែរណាគឺបែងចែកបាន3ຂະຫນາດដូចគ្នាម្ដងទៀតគឺបែងចែក3ຂະຫນາດមកយើងយកអាຂະຫນາດរឹបពីក្រៅមកຂະຫນາດទី2ទី1ទី2ហ្នឹងគឺយើងវាស់ពីកន្លែងញើប៉ោយស្មាខាងលើមកຂະຫນາດទី2រឹបពីក្រៅមកគឺយើងគូមកអញ្ចឹងមកដើម្បីឲ្យបានរៀងដៃព្រះអង្គចេញមកមើលទៅស្អាតណាបាទចេញមកអញ្ចឹងបាទហើយនេះខ្ញុំពន្យល់រួចម្ដងហើយហើយបងប្អូនដែលគាត់តាមដានមើលប្រហែលជាគាត់យល់ណាហើយរឿងដែលសំខាន់មួយទៀតគឺតម្រង់ຂະຫນາດមុខណាតម្រង់ຂະຫນາດមុខដូចខ្ញុំធ្លាប់ជម្រាបពីមុនម្ដងដែរគឺຂະຫນາດមុខក្នុងមួយຂະຫນາດហ្នឹងគឺយើងត្រូវបែងចែកឲ្យបាន3គឺបែងចែកបាន3ຂະຫນາດណាដូចខ្ញុំអង្គលេខហ្នឹង1លេខ2លេខ3ណាគឺបែងចែកបាន3ຂະຫນາດຂະຫນາດទី1ចំចំមកណាត្រឹមចំចំមកយើងណាຂະຫນາດទី1ຂະຫນາດទី2ស្មើនឹងប្រជុំចើមត្របកភ្នែកណាហើយຂະຫນາດទី3គឺជើងសក់ណាដល់ពីអញ្ចឹងទៅយើងធ្វើទៅតម្រង់មុខគឺស្មើបងអត់មានវែងអត់មានខ្លីអត់មានចង្កាវែងចង្កាខ្លីទេណានេះយើងធ្វើទៅបែងចែកទៅស្អាតហើយយើងក៏បែងចែកអានឹង3ដូចគ្នាដែរណាគឺយើងបែងចែកអញ្ចឹង3ຂະຫນາດហើយមកយើងបែងចែកຂະຫນາດអញ្ចឹងក៏3ដូចគ្នាដែរណាប៉ុន្តែកុំច្រឡំអានេះនេះអានេះជាចំណុច0កណ្ដាលទេណាគឺនេះនៅខាងនេះ1 2ណា3នឹងគឺមួយຂະຫນາດ2 3ណាហើយដល់ពីអញ្ចឹងទៅថាអានឹងវាសំខាន់បែបម៉េចអាកន្លែងហ្នឹងច្រមោះហ្នឹងកន្លែងនៅពេលដែលយើងធ្វើកុំឲ្យធំលើសຂະຫນາດដែលយើងគូនឹងមានមួយຂະຫນາດកណ្ដាលហ្នឹងដល់ពេលយើងធ្វើមកល្មមកណ្ដាលក្នុងអញ្ចឹងមើលទៅច្រមោះស្អាតណាហើយមាត់នឹងដូចគ្នាដែរបើសិនតែយើងធ្វើចាញ់មកមកខាងហួសຂະຫນາດខាងនេះហួសຂະຫນາດខាងនេះមើលទៅដូចមាត់នោះធំពេកណាឬមួយក៏នៅពេលដែលយើងធ្វើខាងក្នុងតូចពេកអញ្ចឹងមកមើលទៅគឺតូចពេកដូចមាត់ចិនណាຂະຫນາດរបស់បុរាណយើងគឺធ្វើយ៉ាងណាឲ្យបានស្មើណាមួយຂະຫນາດនេះគឺពេញធ្វើមាត់ពេញហើយកន្លែងភ្នែកគឺចាំបាច់ត្រូវតែចំកណ្ដាលដែលខ្សែຂະຫນາດដែលយើងគូនឹងឯណាអានឹងបើសិននិយាយបងបងដែលធ្វើរូបធំគាត់អាចធ្វើបានប៉ុន្តែសម្រាប់យើងធ្វើបតោសេកយើងមិនអាចធ្វើបានទេវាដោយសារថាយើងមិនអាចបែងចែកលំអិតចឹងបានច្បាស់ទេប៉ុន្តែបតោសេកយើងកាន់គោលធំ
គឺយើងយកតែវោះពីភ្នែនសងខាងមកវោះពីបាតបលាំងនេះឡើងមកជើងសក់មកគឺត្រូវហើយអត់អីទេនឹងអាចយកទៅប្រើការបានណាបើសិនជាខុសពីនឹងគេហៅថាព្រះអង្គដែលខុសខ្នាតណាបាទអានឹងគឺជាខ្នាតពីមុខឥឡូវយើងមកមើលខ្នាតពីចំហៀងណាដែលបងប្អូនយើងខ្លះថាចង់បានពីខ្នាតពីចំហៀងឥឡូវខ្ញុំសុំទោសផងបើដោយសារតែខ្ញុំវារវល់ពេកក៏អត់បានធ្វើឲ្យបានទាន់ទេការខមមិនរបស់បងប្អូនដែលចង់បានណាហើយថ្ងៃនេះខ្ញុំនឹងធ្វើដោយសារតែខ្ញុំរវល់ការងារមកមានយើងបន្តិចណាខ្នាតពីចំហៀងមិនខុសទេទម្រង់ខ្នាតពីបលាំងឡើងទៅលើគឺ4ខ្នាតដូចគ្នាណាដូចពីមុខប៉ុន្តែវាទោះតាំងថាយើងខ្នាតពីចំហៀងវារៀងស្ដើងណាខ្នាតពីចំហៀងយើងត្រូវតែយកតែមួយខ្នាតកណ្ដាលគឺបែងចែកយ៉ាងណាឲ្យបានស្មើគ្នាកន្លែងដែលខ្ញុំចុចនឹងអានឹងគឺជាចំណុចកណ្ដាលនៃតួព្រះអង្គគឺចំចំណុចកណ្ដាលប៉ុន្តែដល់ពេលយើងដាក់ខ្នាតយើងដាក់ចេញមកខាងនេះពាក្យកណ្ដាលចេញមកខាងនេះពាក្យកណ្ដាលណានេះចំណុចសូនកណ្ដាលណានេះចំណុចសូនកណ្ដាលកន្លែងខ្សែបន្ទាត់ចំពីចំហៀងរបស់ព្រះអង្គតែម្ដងណាបាទហើយខ្នាតគេបែងចែកយកទៅ2ខ្នាតទេណាបែងចែក2ខ្នាតហើយឥឡូវតើតែម៉េចបានឆ្ងល់តែម៉េចបានខ្ញុំគូកន្លែងបិទក្រហមកន្លែងនឹងខ្ញុំនឹងពន្យល់ពេលក្រោយណាចាំមើលកន្លែងនេះសិនខ្ញុំនឹងប្រាប់កន្លែងនេះតិចណាយើងបែងចែកមកអញ្ចឹង2ខ្នាតណាហើយខ្នាតកណ្ដាលតួព្រះអង្គនឹងគឺមានតែមួយខ្នាតទេណាប៉ុន្តែខាងលើនេះអានឹងគឺខ្ញុំគូក្លាដូចគ្នាឃើញនេះគូក្លាដូចថាយើងធ្វើពីមុខណាយើងធ្វើអញ្ចឹងដូចគ្នានេះគឺស្មើជើងសក់ខាងលើហើយនេះគឺខ្ញុំគូអញ្ចឹងចំស្មើនឹងត្រចៀកផងស្មើនឹងត្របកភ្នែកផងណាបាទត្រចៀកហើយនឹងត្របកភ្នែកដល់ពេលកន្លែងហ្នឹងគឺចង់កដងច្រមុះត្រង់ចុចកន្លែងចង់ច្រមុះយើងណាបាទហើយខាងក្រោមនេះគឺកន្លែងបបោមាត់ណាដល់ពេលយើងគូអញ្ចឹងចាញ់អញ្ចឹងមកបានយើងដឹងតើអូមាត់នៅកន្លែងណាភ្នែកនៅកន្លែងណាច្រមុះនៅកន្លែងណាដល់ពេលជើងយើងដឹងច្បាស់ហើយដល់ពេលត្រចៀកហ្នឹងគឺយើងដាក់មកខាងក្រោយខ្សែអកណ្ដាលណានេះខ្សែសូនកណ្ដាលយើងដាក់មកខាងក្រោយបន្តិចណាបានមើលទៅស្អាតបើយើងដាក់ចំពេកទៅយើងមើលទៅវាខាងក្រោយនេះវានៅវែងឆ្ងាយពេកណាហើយតម្រង់ព្រះអង្គយើងគូមកយើងគូរៀងមកអញ្ចឹងមកអាប្រកន្លែងហ្នឹងជាគេខ្នាតទី3នៅកន្លែងហ្នឹងគឺយើងដឹងហើយថាស្មាណាស្មាវាជាប់កន្លែងកកយើងគូរៀងអែនបន្តិចមកហើយនឹងយើងលួចបន្តិចណាប៉ុន្តែកុំលួចធំពេកតែលួចធំពេកមើលទៅតួព្រះអង្គក្រាស់ណាយើងលួចប្រហែលជាមើលប្រហែលជា4 1 ភាគ 4 ណា 1 ភាគ 4 នៃខ្នាតណាដល់ពីចឹងទៅយើងគូលួចមកចឹងបន្តិចមកយើងគូរៀងអែនកន្លែងចង្កេះព្រោះខ្នាតទី1ហ្នឹងអាកន្លែងទៅហ្នឹងគឺកន្លែងចង់ចង្កេះខាងលើបន្តិចមកកន្លែងចង្កេះហ្នឹងណាដល់យើងគូរៀងអែនចឹងមកយើងមើលទៅទម្រង់ស្អាតណាចាញ់មកស្អាតបាទហ្នឹងគឺជាយើងគូថែមខាងក្រោយបន្តិចដើម្បីមើលទៅស្អាតបើយើងយកតែមួយខ្នាតគឺស្ដើងហើយយើងអត់ដឹងថាកន្លែងរៀងចង្កេះនៅកន្លែងណាអីដើមទ្រូងនៅកន្លែងណាទេដល់ពេលអញ្ចឹងវាស្អាតទេឥឡូវមកមើលកលេមើលកន្លែងនេះបន្តិចហើយកន្លែងនេះជារឿងដែលសំខាន់ដែលខ្ញុំចង់បង្ហាញណាហើយខ្ញុំសេអសនេះនឹងខ្នាត8កើតហើយនឹងខ្នាតពេញបរមីណាតើចាំមើលកន្លែងណាខ្នាត8កើតហើយកន្លែងណាខ្នាតពេញបរមីណាខ្ញុំគូសញ្ញានេះទុកឲ្យមើលស្រេចហើយនេះឃើញណាពីរខ្នាតដំបងគេនឹងនេះនេះពីរខ្នាតហ្នឹងណាពីរខ្នាតមកហ្នឹងអាហ្នឹងបុរាណយើងគាត់ថាជាខ្នាត8កើតណាគឺភ្នែនខ្លីណា
ភ្នែនខ្លៃមានន័យថាវាស្ដើងណារូបវាស្ដើងណារូបវាស្ដើងតិចដល់ពីចឹងទៅចាស់បុរាណគាត់ថានេះជាភ្នែន8កើតហើយយើងធ្វើភ្នែនពេញបរមីបើដាក់បានដោយរបៀបណាគឺយើងត្រូវយកមួយខ្នាតនេះចែកជា2មួយខ្នាតនេះមួយខ្នាតនេះយកចែកជា2រួចហើយយើងយកមួយខ្នាតនោះថែមពីមុខណាថែមពីលើជង្គង់នេះណារួចហើយវាបានស្មើនឹងវាបានស្មើនឹងដូចកន្លែងប៊ិចក្រហមដែលខ្ញុំសេឲ្យមើលហ្នឹងណានេះវាបានថែមមកកន្លះខ្នាតទៀតដល់ពេលយើងជីជាងជីអ្នកធ្វើយើងត្រូវគូវាឲ្យដល់មកអញ្ចឹងណាគូវាដល់មកអញ្ចឹងណាតម្រង់គឺដល់មកអញ្ចឹងណាដល់ពេលដៃនេះគឺត្រូវឡើងមកដល់កន្លែងណាព្រោះយើងធ្វើទៅភ្នែននេះដឹងតែវារៀងអែនចូលបន្តិចឲ្យត្រង់កន្លែងប្រអប់ជើងយើងអែនចូលបន្តិចមិនមើលទៅស្អាតណាដល់ពីដៃមកដាក់នៅលើប្រអប់ជើងនឹងដល់ពីយើងមើលពីចំហៀងមើលទៅឃើញភ្នែននេះចេញមកខាងនេះច្រើនជាងណាឃើញមើលទៅចេញច្រើនជាងហើយអាហ្នឹងគេហៅថាខ្នាតប៉ងពេញបរមីខ្នាតប៉ងពេញបរមីគឺខ្នាតខាងក្រោមហ្នឹងគឺវែងជាងមកមុខណាដល់ពីចឹងទៅយើងមើលទៅវាស្អាតដោយសារអីវាពេញមើលទៅវាពេញបើយើងយកភ្នែន8កើតហ្នឹងតួប្រអងទាំងស្ដើងបន្តិចតួប្រអងណានេះមើលទៅតួប្រអងរាងស្ដើងប៉ុន្តែយើងធ្វើអញ្ចឹងបានទាល់តែយើងធ្វើរូបធំទេបើសិនតែយើងបតោងខ្សែកបើតាមខ្ញុំធ្លាប់បတ်ផ្សោតរបស់ខ្ញុំវាអត់អាស្រ័យទៅលើនឹងទេវាដោយសារអីដោយសារពេលខ្លះបងប្អូនដែលយកឈើមកឲ្យឆ្លាក់វាស្ដើងឬមួយក៏ពេលខ្លះក៏ក្រាស់ទៅប៉ុន្តែយើងជ្រៀកឈើយើងជ្រៀកយកតម្រូវខ្នាតជាងតែម្ដងណាយើងពុះចាញ់ជាខ្នាតជាងតែម្ដងយើងលួចទូខ្នាតជាងតែម្ដងបើថាបើភាគច្រើនធ្វើតែភ្នែន8កើតទេដោយសារអីវាយើងមើលភ្នែន8កើតនៅពេលដែលយើងឆ្លាក់ជាបតោងយើងមើលទៅស្អាតជាងបើភ្នែនពេញបរមីនៅពេលដែលយើងឆ្លាក់ជាបតោងមើលទៅដូចដៃហ្នឹងនេះដៃខាងនេះដៃព្រះអង្គត្រង់ដាក់លើព្រះបាទហ្នឹងមើលទៅដូចវែងដល់ពេលចឹងទៅមើលទៅដូចរាងឆ្កោងមើលទៅវាអត់ស្អាតប៉ុន្តែនោះជាខ្នាតព្រះអង្គពេញបរមីបើសិនជាអ្នកដែលគាត់យកឲ្យធ្វើគាត់មិនសួរដេញដាល់ទេមិនបានចាប់អារម្មណ៍ទេគាត់ថាយើងធ្វើទៅអត់ស្អាតណាប៉ុន្តែខ្នាតគឺខ្នាតពេញបរមីប៉ុន្តែបើគេអ្នកដឹងគេទទួលយកណាគេទទួលយកទាំងសบายចិត្តទាំងពេញចិត្តណាអានឹងឯងបានចឹងថាពេលខ្លះយើងធ្វើក៏បាក់ដែរហើយក៏ពេលខ្លះគឺយើងតាមសាច់ឈើដែរឈើណាស្ដើងឈើណាក្រាស់យើងក៏អាចធ្វើតាមនឹងដែរបាទហើយនេះគឺខ្ញុំបំពេញតាមសំណួរពូដែលបងប្អូនចង់ដឹងថាខ្នាតព្រះពីចំហៀងយើងត្រូវធ្វើម៉េចដើម្បីឲ្យបានត្រូវខ្នាតហើយយើងស្រួលទេយើងកាត់ឈើមកកាត់ឈើចេញជា4ខ្នាតពីមុខចឹងមកហើយរួចហើយដល់ពេលទៅតឹងកម្រាស់ឈើគឺយើងចង់យក8ខ្នាតឬមួយក៏8សំទោស8កើតឬមួយក៏ពេញបរមីយើងវាស់មើលសាច់ឈើដែលវាស់មើលខ្នាតដែលយើងចង់បានមកឧទាហរណ៍នេះគឺខ្នាតពីមុខអញ្ចឹងមកយើងកាន់តែគូអញ្ចឹងអញ្ចឹងមកគឺបានខ្នាតចំហៀងបាត់ហើយនេះ1 2ណា1 2បានខ្នាតចំហៀងបាត់ហើយរួចហើយយើងបន្ថែមកន្លះខ្នាតមកបានទំហំពេញបរមីយើងថែមកន្លះខ្នាតទៀតមកគឺវាបានខ្នាតពេញបរមីរួចហើយយើងកាត់ឈើតើជំហៀងចឹងមកតម្រងមកដល់ពេលយើងធ្វើទៅត្រូវតែម្ដងហ្នឹងបាទហើយអត់មានអីច្រើនទេគឺវីដេអូហ្នឹងសូមបង្ហាញតែប៉ុណ្្នឹងហើយបើសិនជាបងប្អូនដែលមិនយល់ឬមួយក៏មានការយ៉ាងម៉េចយ៉ាងម៉ានោះសូមជួយខលមកខ្ញុំផ្ទាល់ក៏បានខមមិនដាក់នៅក្នុងវីដេអូរបស់ខ្ញុំក៏បានដែរហើយខ្ញុំនឹងឆ្លើយតបរាល់ខមមិនទាំងអស់ហើយក៏សូមអភ័យទោសផងដែលខមមិនបងប្អូនខ្លះមកយូរជ
ច្រើនថ្ងៃប៉ុន្តែខ្ញុំអាចបានឆ្លើយតបទៅវិញហើយខ្ញុំនឹងឆ្លើយតបគ្រប់ comment ទាំងអស់ប៉ុន្តែដោយសារតែខ្ញុំរវល់ទៅខ្ញុំអាចបានទាន់បានមើលណាហើយសូមទោសផងសូមជាអធិស្ឋានផងបងប្អូនដែលចង់ដឹងដែរខ្ញុំអត់ទាន់បានខំឆ្លើយតបទៅវិញហើយខ្ញុំនឹងឆ្លើយតបរាល់ comment ទាំងអស់ហើយខ្ញុំខ្លាចចិត្តខ្លាចខ្លាមអីនៅពេលដែលខ្ញុំធ្វើវីដេអូមួយមួយទៅខ្ញុំអត់ដែលថាចំណេះដឹងដែលខ្ញុំរៀនចេះពីគ្រូរបស់ខ្ញុំតិចតួចមកគឺខ្ញុំតែងតែចែករំលែកហើយក៏ខ្ញុំខ្លាចចិត្តខ្លាចអីចង់ដឹងចម្ងល់ពីការឆ្លាក់រូបព្រះបតង់ខ្សែកតូចតូចបងប្អូនអាចខលមកសួរខ្ញុំផ្ទាល់ក៏បានដែរណាអត់អីទេម៉ោងពេលថ្ងៃធ្វើការម៉ោងម៉ាន់ក៏បានដែររហូតដល់យប់ម៉ោង10បានអាចខលមកបានណាបើក្រៅពីមុនម៉ោងនោះក្រៅពីទឹកពីម៉ោងនោះទៅខ្ញុំសម្រាកដែរណាបងប្អូនហើយអូខេបាទហើយចុងក្រោយនេះសូមជូនពរបងប្អូនហើយជួបតែសេចក្តីសុខដេញម្រើនរស់ស៊ីទទួលទានមានបានហើយជួបជុំគ្រូសាស្ត្រសុភមង្គលរហូតតរៀងទៅបាទសូមអរគុណច្រើនបាទសូមជម្រាបលា